ីមុខដល់មហាជនធ្លាប់រីគុណរឿងស្លៀករ៉ូបខ្លីបញ្ចេញក្រលៀនឡើងរំលើឆាកកម្មវិធីរបស់នាងហើយត្រូវបានដាក់លិខិតព្រមាននោះនៅថ្ងៃទី25ខែកញ្ញានេះនាងបានបង្ហោះលិខិតមួយដែលតបទៅក្រសួងវប្បធម៌និងវិចិត្រសិល្បៈវិញដោយលើកឡើងថានាងពិតជាស្រឡាញ់វិស័យសិល្បៈសម្ដែងប៉ុន្តែការងារសិល្បៈរបស់នាងបានបញ្ចប់ទាំងស្រុងនៅឆ្នាំ2008ហើយរហូតមកដល់ពេលបច្ចុប្បន្នដោយសារហេតុផលគ្រួសារដូច្នេះរាល់សកម្មភាពកន្លងមកមិនមែនជាសកម្មភាពក្នុងវិស័យសិល្បៈទៀតនោះទេក្នុងនោះស្រីមួយក៏បានស្នើសុំខាងក្រសួងកុំមានចំណាត់ការលើលិខិតព្រមានតាក់ទងទៅនឹងវិស័យសិល្បៈទៀតសូមបញ្ជាក់ថាកាលពីកំឡុងខែកក្កដាស្រីមួយត្រូវបានមហាជនរិះគន់រឿងរ៉ូបមួយឈុតដែលស្រីមុំពាក់បង្ហាញរឿងសិក្សីបញ្ចេញសាច់របស់ខ្លួនហើយវាបានក្លាយជាប្រធានបទមួយក្តៅក្នុង Facebook ដល់ជជែកគ្នាខណៈដែលមនុស្សមួយចំនួនបានគិតថានេះគ្រាន់តែជាសិល្បៈនៃការស្លៀកពាក់ប៉ុណ្ណោះ។